بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله تنانيه ينجو دول باب تمي بويب سينتيت نو جمبوك سدي أمبي أو دام أبيب نيكا تفول أو جمبوك مد بي أربا حقوق مداي نيو سندان بيرجيه ننجا دائل ترل ដល់កិត្តិយសដល់ទីទៀតអញ្ចឹងយើងចូលដល់ហាឌីសទី341នៅក្នុងគីតាបនេះហើយក៏ហាឌីសទី342ភ្ជាប់គ្នាបណ្ដោយដោយសារតែហាឌីសទី341នេះវាជាប់ពាក់ព័ន្ធទៅនឹងហាឌីសខាងក្រោមមានសាធៀងគ្នាអញ្ចឹងអ៊ីនសាអល់ឡោះឡានអានទាំងហាឌីសទាំងពីរនឹងបណ្ដោយនៅក្នុងហាឌីសអ៊ីបនីអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានហូម៉ាអានណាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវសល្លាមកោលអ៊ីនអបារលប៊ីរអៃយ៉ាស៊ីលរ៉ាជូលូប៊ុដអប៊ីមានន័យថាអំពីអ៊ីបនុអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានហូម៉ាជាការពិតណាស់នាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវសល្លាមមានប្រសាសន៍ថាអ៊ីនអបារលប៊ីរជាការពិតណាស់កតញ្ញូដល់ពេញលេងបំផុតនោះអៃយ៉ាស៊ីលរ៉ាជូលូប៊ុដអប៊ីដោយបរមម្នាក់កតធ្វើល្អដាក់អ្នកដែលឪពុកម្ដាយរបស់គាត់ស្រឡាញ់មានន័យថាពេលណាដែលយើងធ្វើល្អដាក់មិត្តភ័ក្តិឪពុកម្ដាយរបស់យើងណាចាត់ទុកថាយើងធ្វើល្អដាក់ឪពុកម្ដាយរបស់យើងដូច្នោះដែរដោយសារតែឪពុកម្ដាយរបស់យើងគាត់ស្រឡាញ់មិត្តភ័ក្តិរបស់គាត់មិត្តភ័ក្តិរបស់គាត់រាប់អានជាមួយឪពុកម្ដាយយើងអញ្ចឹងពេលណាដែលយើងធ្វើល្អដាក់មិត្តភ័ក្តិឪពុកម្ដាយរបស់យើងណាមានន័យថាយើងធ្វើល្អដាក់ឪពុកម្ដាយរបស់យើងហើយអល់ឡោះសុបហានាវតាឡានឹងផ្ដល់ផលបុណ្យឲ្យយើងមើលនៅក្នុងហាឌីសខាងក្រោមនេះណាហាឌីសមួយទៀតទី342អានអប់ឌីឡាហ៊ីប៊ីនឌីណារអានអប់ឌីឡាហ៊ីប៊ីនអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានហូម៉ាអានរ៉ាជូលានមីនអល់អារ៉ាប៊ីលាគីយ៉ាហូប៊ីតារីកមក្កាហ្វសលាមាអាឡៃហ៊ីអប់ឌុលឡាហ៊ីប៊ីនអ៊ុមាររ៉ាហាមាឡាហ៊ូអាឡាហ៊ីម៉ារិនកានយ៉ារគូបូរ៉ហូដអចាប់ហាឌីសបាទនេះរឿងវិញតិចណាយើងមើលអត្ថន័យរបស់វានៅក្នុងហាឌីសនេះអំពីអប់ឌុលឡាហ៊ីប៊ីនឌីណារអំពីអប់ឌុលឡាហ៊ីប៊ីនអ៊ុមាររ៉ាឌីយ៉ាឡោហ៊ូអានហូម៉ាអញ្ចឹងមានម្នាក់ហ្នឹងក៏យកហាឌីសពីអាប់ឌុលឡាហ៊ីប៊ីនអ៊ុមាររ៉ាឌីយ៉ាឡោះអានហូម៉ាក៏និយាយប្រាប់ថាអាប់ឌុលឡាហ៊ីប៊ីនអ៊ុមារក៏ធ្វើអ៊ីចឹងមែនណាអានណារ៉ាជូលានមីនអល់អារ៉ាបឡាគីយ៉ាហូប៊ីតារីមក្កាជាការប៉ុតណាស់មានបរិះម្នាក់ជាអ្នកជនបទជួបគាត់នៅពាក់កណ្ដាលផ្លូវតម្រង់ទៅមក្កាធ្វើរកុនហាជីមានន័យថាអាប់ឌុលឡាហ៊ីប៊ីនអ៊ុមារនេះជួបបរិះម្នាក់ដែលជាអ្នកជនបទហើយគណៈដែលអាប់ឌុលឡោះនេះគាត់ចង់ទៅធ្វើរកុនហាជីប៉ុន្តែជួបពាក់កណ្ដាលផ្លូវហ្វសលាមាអាឡៃហ៊ីអាប់ឌុលឡោះប៊ីនអ៊ុមារនៅពេលនោះអាប់ឌុលឡោះប៊ីនអ៊ុមារក៏ឲ្យសាឡាមទៅលើបរិះជនបទម្នាក់ហ្នឹងដែលគាត់ជួបពាក់កណ្ដាលផ្លូវវ៉ាហាមាឡាហ៊ូអាឡាហ៊ីម៉ារិនកានយ៉ារគូបូហើយគាត់បានឲ្យបរិះម្នាក់ដែលជាអ្នកជនបទហ្នឹងជិះលើសត្វហ៊ីម៉ារដែលគាត់កំពុងទៅជិះហ្នឹងមានថាគាត់សុខចិត្តចុះមកក្រោមហើយឲ្យបរិះម្នាក់ហ្នឹងឡើងជិះទៅខាងលើវិញពួកយើងដឹងហើយពេលសម័យមុនចង់ទៅធ្វើរកុនហាជីឬក៏អមរោះទៅទីក្រុងមក្កាឯណោះគឺវាមានផលលំបាកខ្លាំងយ៉ាមានថ្មមានដើមឈើមានបលាមានឧបសគ្គផ្សេងផ្សេងជាច្រើនអញ្ចឹងពេលណាដល់គាត់ជីសັດវាអាចនឹងកាត់បន្ថយឧបសគ្គដល់គាត់ជួបប្រទេសតាមផ្លូវតែនេះអាប់ឌុលឡាហ៊ីប៊ីនអ៊ុមារគាត់សុខចិត្តដើរចុះមកក្រោមហើយគាត់ឲ្យបរោះដែលជាអ្នកជនបទហ្នឹងជីពីលើសັດរបស់គាត់នឹងទៅវិញវ៉ាអតោហ៊ូអ៊ីម៉ាមតាន كانت على راسي ហើយក៏គាត់ឲ្យសាលដែលគាត់ពាក់ហ្នឹងណានឹងចំក្បាលហ្នឹងឲ្យទៅបរោះហ្នឹងទៅទៀត
មានន័យថាលើកដំកើងអ្នកជនបទម្នាក់ហ្នឹង قال ابن دينار ដល់ពេល ابن دينار នេះឃើញ عبد الله بن عمر ធ្វើអញ្ចឹងនោះក៏បាននិយាយថាអញ្ចេះគុលណាឡាពួកយើងបាននិយាយទៅកាន់គាត់អស្លាហកុលឡោះសូមពីអល់ឡោះតាឡាឲ្យកែលម្អអ្នកឲ្យបានកាន់តែល្អទៅអ៊ីននហ៊ូមុលអារ៉ាបវ៉ាហ៊ុមយ៉ារដូនប៊ីយ៉ាស៊ីរជាការប៉ុណ្ណាពួកគាត់ទាំងអស់គ្នានោះគឺជាអ្នកជនបទទេពួកគាត់ទទួលយកនៅអ្វីដែលជារបស់បន្តិចបន្តួចចង់និយាយថាអ្នកជនបទបើទោះឲ្យបើទោះបីជាឲ្យគាត់បន្តិចបន្តួចក៏គាត់ព្រមដែរក៏គាត់សុខចិត្តទទួលយកដែរក៏គាត់សប្បាយចិត្តដែរមិនចាប់បាញ់មិនចាំបាច់អីទៅធ្វើដល់ឋានៈហ្នឹងឲ្យសัตว์ហេមរជីផងឲ្យសាលផងឲ្យនេះឲ្យនោះច្រើនអញ្ចឹងចង់និយាយថាមិនចាំបាច់ធ្វើច្រើនពេកទេឲ្យមកល្មមល្មមក៏អ្នកជនបទគ្នាសប្បាយចិត្តទៅហើយនេះអត្ថន័យរបស់វាអញ្ចឹងណាអ៊ីននហ៊ូមុលអារ៉ាបវ៉ាហ៊ុមយ៉ារដូនប៊ីលយាស៊ីរفقال عبد الله بن عمر ده بينن عبد الله بن عمر ដែលជាអ្នកឲ្យបរិះជនបាត់ម្នាក់នឹងជិះឡើងជិះសត្វអូនតាសត្វហេមាររបស់គាត់ណាគាត់និយាយថាអញ្ចេះ ان ابا هذا كان ودا لعمر بن الخطاب ជាការពុតណាឪពុករបស់ម្នាក់នេះគឺជាអ្នកជាទីស្រឡាញ់របស់ عمر بن الخطاب ចង់និយាយថាឪពុករបស់ម្នាក់នឹងជាមិត្តភក្តិរបស់ عمر بن الخطاب មិត្តភក្តិរបស់ឪពុកគាត់វិញនេះសម្រាប់ទូរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសឡាំយ៉ាកូលជាការប៉ុណ្ណាខ្ញុំបានលឺរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអ៊ីនអបារលបិរសិលាតុរ៉ជុលអះឡវុឌអប៊ីប្រកបណាស់កតញ្ញូដល់ពេញលេងនោះគឺការដែលបរិះម្នាក់គាត់ធ្វើល្អដាក់អ្នកដែលជាទីស្រឡាញ់ឪពុករបស់គាត់អានឹងគឺជាការធ្វើល្អមួយរបស់គាត់ចំពោះឪពុកគាត់ហើយអ៊ូម៉ារគាត់បានទទួលមរណភាពទៅហើយតែនៅសល់មិត្តភក្តិរបស់អ៊ូម៉ាត់មិនតាន់ទទួលមរណភាពទេអែបរោះម្នាក់ដែលជាអ្នកជនបទហ្នឹងឪពុករបស់ម្នាក់ហ្នឹងជាមិត្តភក្តិរបស់អ៊ូម៉ាត់ឯណោះអញ្ចឹងគាត់ចង់ធ្វើល្អដាក់ឪពុករបស់គាត់ដែលស្លាប់ទៅហើយនោះគាត់ធ្វើល្អដាក់មិត្តភក្តិរបស់ឪពុកគាត់ដែលនៅរស់ហើយណែយ៉ាងអញ្ចឹងអត់មិត្តឪពុករបស់មិត្តភក្តិរបស់អ៊ូម៉ាត់ហ្នឹងមិនមែនទេកូនរបស់មិត្តភក្តិគាត់ទេអញ្ចឹងគាត់ធ្វើល្អដាក់កូននោះទៅទៀតណាហើយចុះបើជួបឪពុករបស់ម្នាក់ហ្នឹងដែលជាមិត្តភក្តិរបស់អ៊ូម៉ាត់ទៅវិញក៏ធ្វើល្អបែបណាដាក់អញ្ចឹងមានន័យថាម៉េចមានន័យថានៅពេលណាដែលធ្វើល្អដាក់ញាតសន្តានអ្នកដែលជាទីស្រឡាញ់ឪពុកម្ដាយយើងហើយមានន័យថាយើងធ្វើល្អដាក់ឪពុករបស់យើងដាក់ឪពុកម្ដាយរបស់យើងនោះហើយឥឡូវយើងមើលនៅក្នុងហាឌីសតទៅក្រោមទៀតឲ្យហ្វីរីវ៉ាយ៉ាក្នុងសេចក្តីរាយការណ៍ផ្សេងទៀតប្រាប់ថាអំពីអ៊ីប្នូឌីណារអំពីអ៊ីប្នូអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាأنه كان إذا خرج إلى مكة ជាការពិតណានៅពេលដែលគាត់ចេញទៅទីក្រុងមក្កាមានន័យថាទៅធ្វើរុកុនហជីកានលហូហ៊ីម៉ារគាត់មានសត្វហ៊ីម៉ារសត្វលាមកក្បាលយតរវ៉ហ៊ុ عليه គាត់សម្រាកកំសាន្តនៅលើសត្វហ៊ីម៉ារហ្នឹង إذا مل ركوب الراحلة នៅពេលណាដែលគាត់ធុញដោយគាត់ជាសត្វអ៊ុនតារបស់សត្វអ៊ុនតារបស់គាត់មានន័យថាពេលណាដែលគាត់ទៅគាត់មានសត្វ2ទី1សត្វហេម៉ាររបស់គាត់ជិះសម្រាកកំសាន្តឯមួយទៀតសត្វអ៊ុនតាអញ្ចឹងពេលណាដែលគាត់ជិះសត្វអ៊ុនតានៅវាយូរពេលទៅវាធុញឬក៏វាឯនេះគាត់ចង់បដូរក៏គាត់ថយមកជិះសត្វហេម៉ាររបស់វិញវ៉ៃម៉ាម៉ាតានយ៉ាឈុឌូប៊ីហារអសាហៃកមានសសាលចងនឹងក្បាលរបស់គាត់ فبينما هو يوما على ذلك حمار إذا مر به أعرابي
ស្រាប់តែនៅពេលថ្ងៃមួយគាត់ជិះនៅលើសត្វលីរបស់គាត់គាត់ក៏ឆ្លងកាត់មានបរិសម្នាក់ដែលជាអ្នកអារ៉ូប៊ីជនបទហ្នឹងបានមកជួបគាត់ឆ្លងកាត់គាត់មានថាពេលណាដល់គាត់ធ្វើដំណើរទៅក៏មានម្នាក់ហ្នឹងមកមកជិតគាត់ក៏មកដើរកាត់គាត់អីអញ្ចឹងទៅហ្វាកលអាឡៃស្ទើហ្វូឡានិប៊ូហ្វូឡានគាត់ក៏បានសួរម្នាក់ហ្នឹងដែលជាមកជិតគាត់ណាសួរអ្នកជនបទហ្នឹងសួរថាតើអ្នកគឺជាម្នាក់នេះឬក៏ម្នាក់នោះមែនទេកលបលាគាត់ប្រាប់ថាបានបាទហ្វាអាតោហ៊ុលហេម៉ាដែលពេលនោះគាត់ក៏បានប្រគល់សត្វហេម៉ាឲ្យម្នាក់នឹងជីតែដូចជាជនបទណាអញ្ចឹងមានថាអាប់ដុលឡៃប៊ីនអូម៉ាឲ្យសត្វហេម៉ាទៅបរិសម្នាក់ដែលជាអ្នកជនបទហ្នឹងយុទ្ធប្រើយ៉ាជីហ្វាកលអ៊ីរកាប់ហាដាគាត់ទៅថាឯងជីហ្នឹងទៅវ៉ាតោហ៊ុលអ៊ីម៉ាម៉ាថាវ៉ាកលហើយក៏បានឲ្យសាល់តើគាត់នោះទៀតហើយបាននិយាយថាអ៊ូស្ទុតប៊ីហារអសាចូលអ្នកចងក្បាលរបស់អ្នកនឹងសាលទៅហ្វកលលហូបាទអសហាប៊ីហើយដល់ពេលហ្នឹងក៏មានមិត្តភ័ក្ដិរបស់អ៊ីប៊ីនអ៊ុមរនេះនិយាយទៅកាន់គាត់ថាអញ្ចេះវ៉ាហ្វរ៉ាល់ឡោះវលកសុំពីអល់ឡោះតាឡាឲ្យអភ័យទោសទៅចំពោះអ្នកចោះអាតៃតាហាដលអារ៉ាប៊ីហីម៉ារ៉ានអ្នកបានប្រគល់សัตว์លានេះឲ្យទៅបរិសជនបាត់ម្នាក់នឹងហើយគុណថាតារ៉ូវ៉ាហូអាឡៃដល់អ្នកបានសម្រាកសម្រាននៅលើវាវ៉ៃម៉ាម៉ាតាន់គុនតតាឈុឌូប៊ីហារ៉សាក់ហើយអ្នកបានឲ្យសាលដែលអ្នកចងក្បាលរបស់នេះឲ្យទៅគេទៀតអីមិនចង់និយាយថាឲ្យអីច្រើនម្លេះដល់អ្នកជនបទបែបហ្នឹងពួកគាត់អត់បានស្គាល់បរោះដែលម្នាក់ជនបទមកជួបគាត់នឹងទេអ្នកដែលសួរអ៊ីប៊ីនអ៊ុមរណាហ្វកលអ៊ីប៊ីនអ៊ុមរក៏បានតបទៅវិញថាអញ្ចេះអ៊ីននីសាមីអ៊ូរ៉ាស៊ូលឡោះសលឡោះអាលីវ៉ាសឡាមយ៉ាកូលខ្ញុំបានលឺនប៊ីសលឡោះអាលីវ៉ាសឡាមមានប្រសាសន៍ថាអ៊ីនអបារលប៊ីរជាកាប៉តណាកតញ្ញូដែលពេញលេងនោះអៃយ៉ាស៊ីឡរ៉ូយូលូអះឡាវុដអប៊ីដោយបរិសម្នាក់ធ្វើល្អដាក់អ្នកដែលឪពុករបស់គាត់ស្រឡាញ់បាដាអានយូវ៉ាលីបន្តពីគាត់ទទួលបរណភាពទៅអញ្ចឹងហេតុដែល